ស្មាត់ប៉ាមានឈ្មោះដើមថារ៉ាន់ទូចបច្ចុប្បន្នកំពុងបង្ហាត់កីឡាបាល់ទះក្នុងក្រុមបញ្ជាការដ្ឋានកងអង្គរៈនិងជាអ្នកលេងក្រៅផ្លូវការកំពុងមានប្រជាប្រិយភាពមួយរូបយុវជនវ័យ26ឆ្នាំរំលឹកថាចាប់ដើមចូលចិត្តនឹងចេះលេងកីឡាបាល់ទះតាមបងប្រុសតាំងពីអាយុ13ឆ្នាំហើយក៏ព្យាយាមវឹកហាត់ខ្លួនឯងរហូតមកគេថាលេងបានល្អតាំងពីនៅក្មេងជាពិសេសពាក់ព័ន្ធនឹងកម្លាំងតែម្ដងព្រោះធ្លាប់ធ្វើស្រែចម្ការដែលជាចំណែកនៃការធ្វើឲ្យមានអំណោយផលផ្នែកកម្លាំងកីឡាករមានប្រភពពីខេត្តពោធិ៍សាត់ប្រាប់ថាក៏ជាអ្នកគ្រប់គ្រងស្មាត់ឌុកមួយរូបដែរតាំងពីទូទួយបងតាំងពីអាយុ3-10ឆ្នាំមកបាទឥឡូវ26បាទអញ្ចឹងច្រើនណាស់ហើយយើងនិយាយពីកីឡាក្មេងៗយើងតែងតែលេងច្រើនទេបាទបាទមិនថាបាល់ផ្ទះថាបាល់ដក់បាល់លើបាទគាត់ទេយើងលេងពីកីឡាបាទប៉ុន្តែសម្រាប់បាល់ផ្ទះហ្នឹងមិនទៅយកកីឡាប្រចាំបងប្អូននឹងយកតាមដើមតូនអាហ្នឹងកីឡាតាមបងប្អូនបាល់ទាត់យកគេវល់លេងចាំទីអត់ហ៊ានតល់ឲ្យឆ្លោះជើងបាទតាលេងដែរបាទតាបាល់ផ្ទះនេះញឹកជាងទៅកន្លែងបាល់ផ្ទះអញ្ចឹងដំណាំដើមតងមិនបានជាយើងមូលហេតុសំខាន់នេះមកយើងឆ្លាញ់បាល់ផ្ទះនៅតូចតូចឃើញបងលេងអញ្ចឹងក៏ឲ្យរៀនលេងអញ្ចឹងទៅខ្ញុំក៏ឃើញមិត្តភក្តិមិត្តអីអញ្ចឹងចេះលេងយ៉ាងអីទៅពូក៏ឲ្យលេងចេះលេងកន្លែងដល់ល្អហើយខ្ញុំរៀនលេងតាំងតូចតូចមកលេងល្អល្អតាំងពីនៅទីហ្នឹងហាត់ខ្លួនឯងបងពីមុនមកខ្ញុំឆ្លាញ់ខាងឌុកក៏លោះពោះក៏វាយលើលេងឆ្លាញ់ខាងគាត់ជាខំប្រឹងហាត់ឆ្លាញ់ទៅបានជួបគាត់មែនមិនដែលចាប់បានជួបគាត់ហើយចាប់គីឡូមកត្រូវគ្នាហ្នឹងសុបាយចិត្តសុបាយចិត្តប្រហែលជួបប៉ះគាត់អីផងផងយូរនៅផងថាចង់ជួបគាត់អត់អត់ដែរគាត់ដែរផងដែរផងទេគាត់ទៅលេងពោសັດម្ដងគាត់ទៅលេងពោសັດពេញឡើងខ្លាំងគាត់ទៅលេងពោសັດ3-4ទៅ5បានបានតែឃើញគាត់ដែរបានឃើញគាត់បានឃើញថា idol របស់ខ្លួនឯងចូលមើលអត់ចិត្តអត់ដល់មនុស្សច្រើនពេកចូលមើលគាត់អត់ដល់តែគិតថាដែរមានថ្ងៃបានជួបគាត់អញ្ចឹងបាទអត់តែសំដឹកឃើញបាទយើងលេងរបៀបលេខខ្លះកាលកាលនោះយើងលេងកាលពីនៅក្មេងៗបាទយើងលេងចងខ្សែគោឯងដែរបាទលេងលេងអងលេងលេងចងខ្សែគោអីធម្មតាលេងមានពួកម៉ាក់អីអត់ឃើញលេងមួយក្រៅវាធំធំទេលេងដាក់លុយដាក់អីហ្នឹងកាលលេងតិចតួចតែតាមលុយរបស់យើងហោបានក្មេងតាមភូមិមិនបាទសុំលុយម៉ែដើម្បីអីបាទអាឈ្នះទៅណាសាឈ្នះបងឈ្នះនៅតូចខ្ញុំលេងល្អនៅភូមិខ្ញុំកំរចាញ់បបគួតនឹងចាញ់មកគួតទៅទាំងនៅភូមិខ្ញុំល្អនេះមិនបានខ្លាំងខ្ញុំអាសាខ្ញុំហាត់ពឹកហាត់ខ្លួនឯងខ្ញុំធ្វើស្រែធ្វើអីទៅវាកលាំងហងពីជើងយើងមករឹងអស់អត់ជ្រីកន្លែងណាខ្ញុំពីមុនអត់ចេះថ្នក់ខ្ញុំចេះតែកញ៉ាំអញ្ចឹងអត់សូវហត់ទេអត់សូវហត់ឯងកលាំងពេញលេង3-6 4-6ពីមុនយើងធ្វើស្រែតឯងពេញសាច់ដែរហើយការលេងហ្នឹងដល់ពេលលេងអ្នកណែណាចង់វក់លេងហ្នឹងកាលហ្នឹងវក់ហ្មងវក់លេងធ្វើស្រែហងលេងផងត្រូវគូឡើងត្រូវមកក្រុមរួសាយត្រូវដែរបងត្រូវយកឡើងចូលផ្ទះបាទតែពេលហ្នឹងយើងរលុយបានខ្លួនឯងចាយខ្លួនឯងបានបានថ្ងៃ30-40ថ្ងៃ30-40មើលនៅអូតាមភូមិអូលេងតាមស្រុកតាមដើមរកពេញហ្នឹងតែបានរាល់ថ្ងៃបាទរាល់ថ្ងៃលេងរាល់ថ្ងៃ10,000ហ្នឹងយើងមូលតែឯងឬក៏មិនតែឯងអឺចាំមួយខែມັນបានច្រើនហ្នឹងគាត់បានដែរអូណាទៅបានលេងណាទៅអត់ទៀតចាំបានលេងអូមួយអាទិត្យបានលេង3-4-5ថ្ងៃដែរអញ្ចឹងរួយបានចូលគ្រួសារច្រើនហើយអញ្ចឹងគាត់លេងខឹងហើយអីបាទបាទហើយបន្តែការលេងហ្នឹងយើងដែរគិតថាយើងចង់វិវត្តទៅជាអ្នកបកាត់កម្រិតជីបអញ្ចឹងអត់ទេចង់បងចង់ចង់ដែរទូចចង់ចង់ឲ្យបានមានក្របខណ្ឌគេដែរបាទឲ្យចូលវឹកហាត់បានក្របខណ្ឌទៅយើងបានចេញលេងក្រៅបានរាល់លុយបន្ថែមក្រៅតិចតិចទៀតវាផ្សំយកគ្នាគាត់បាទហើយចូលកន្លែងវឹកហាត់ជិះផ្លូវការមានគ្រូបង្ហាត់មានអីហ្នឹងរយៈពេលប្រហែល
មួយឆ្នាំទេបងឆ្នាំជាងហើយបាទចាប់ថាក្តីសម័យយ៉ាងណាដែរចង់បានឡូវកើតទេបងឡូវបានជាការពិតដូចម៉េចបានការងារធ្វើហើយយើងខាងខាងហ្នឹងយើងបានចេញលេងគាត់ឲ្យចេញលេងទៀតអញ្ចឹងយើងអត់ឲ្យយើង